Chính bộ lực này tụi bây chịu phần phần khuyến thái làng tỷ lô dạng nà. Đã ra sợi dù ná nơi tại tụi bàn cả cọt xá, giang khăng bì phần phần. Sự tế cổ bê tự hai xâm rạp đã ra chùm riêng sợi dù ná. Đã chí xâm rạp cho crom girl generation là tàn tài bổng hàng bì xâm rạp đọc sợ sát ở rộ bọc luôn, tèm cà rịp chóng. Nơi khăn chút xâm biểu bẹp xanh xe nhờ rộp lệch trên nợp hiếp lệch lô cù ở xa xa. ថ្មីថ្មីនេះនៅក្នុងកម្មវិធីសម្ពោធហាងលំដាប់មួយកាលពីថ្ងៃ20ឧសភាកន្លងទៅតារាចម្រៀងស្រីនេះបានបង្ហាញវត្តមាននិងបញ្ចេញសម្រស់ដែលធ្វើឲ្យមនុស្សរាល់គ្នាមិនអាចមើលរំលងបានពិសេសរូបរាងបានតុបតែងខ្លួនបង្អួតភាពទាក់ទាញទាំងមុខមាត់និងរូបរាងកាយនៅក្នុងសម្លៀកបំពាក់សម្ពោធខ្លីដែលមើលឃើញទៅពីរូបរាងជើងសរលុងស្អាតនោះយូណាថាមទាំង ត្រូវបានមហាជនជាច្រើនបានរសារពីសម្រាប់ដល់ស្រស់ស្អាតដែលមានភាពប្រណិតនិងមានមន្តស្នេហ៍ទោះបីជាអ្នកគ្រប់គ្រងក៏សម្គាល់ឃើញថារូបនាងបានឡើងទម្ងន់យ៉ាងណាទាំងមុខនឹងជើងរបស់នាងក៏ដោយតែមើលទៅកាន់តែលយឆាយខ្លាំងជាងមុនផងដែរនេះគឺជាសម្រាប់របស់យូណាបាទគឺស្រស់ស្អាតមែនទែនសម្រាប់តារាចម្រៀងដែលជាសមាជិកក្រុម Girl Generation បាទបច្ចុប្បន្នតារាចម្រៀងរូបនេះក៏ជាតារាសម្ដែង ដែលមានសម្លេងនៅក្នុងប្រទេសកូរ៉េបាទចឹងពិតជាមានប្រជាប្រិយភាពមែនទែនសម្រាប់កញ្ញាយូណាអញ្ចឹងបច្ចុប្បន្ននេះគឺសម្រស់គឺស្អាតមែនទែនសម្រាប់តារាចម្រៀងរូបនេះនឹងជាតារាសម្ដែងដែលត្រូវបានមហាជនកោតសរសើរថាសម្រស់ពិតជាខ្យូតមែនទែន